ែកបាត់រលោងមានសំណាមស្រស់ស្អាតតើលោកអ្នកចង់បានដែរឬទេយើងខ្ញុំសូមណែនាំអត្ថបទថារសាសម្រាប់របស់នេះខ្ញុំគឺក្រែមពើម៉ាក់ស្រីទីនឹងអូដឺម៉ាក់ស្រីនេះគឺជាផលិតផលដែលមានគុណភាពខ្ពស់ពីប្រទេសម៉ាឡេស៊ីដែលមានការប្រើប្រាស់ជា20ប្រទេសជុំវិញពិភពលោកដែលជួយឲ្យរមៀតមានសម្រស់ស្រស់ស្អាតមានសុខភាពល្អនិងជួយឲ្យកម្ពុជារបស់រមៀតមានសុខភាពមង្គលចាំបានរួចសម្រស់ស្រស់ស្អាតដូចជារូបនេះខ្ញុំសូមជម្រាបប្រាណែក្រែមFirmat Free និង Order Mix 3 កុំមើលខ្ញុំចង់មើលខ្ញុំអៀនហ្នឹងបានទេ